ម្ហូបមួយមុខនេះគ្រាន់តែឃើញស្រក់ទឹកមាត់ហ្មងប៉ុន្តែស្រក់ទឹកមាត់សម្រាប់តែអ្នកចេះទេបើសិនជាអ្នកអត់ចេះវិញប្រហែលជាគាត់ឃើញវីដេអូនេះហើយគាត់អាចនឹងឆ្អើមល្អើមអីចឹងទៅបើសម្រាប់ខ្ញុំវិញចូលចិត្តលេខ1ហ្មងប៉ុន្តែឆាអន្ទង់នេះបើក្រៅពីដៃខ្លួនឯងធ្វើក៏ខ្ញុំអត់ញ៉ាំដែរដោយសារតែសាច់អន្ទង់នេះយើងត្រូវការការសម្អាតឲ្យបានល្អិតល្អន់ខ្លាំងមែនទែនបងប្អូនហើយព្រោះវាលំអិលច្រើនណាស់សូម្បីតែប្តីខ្ញុំធ្វើឲ្យក៏ខ្ញុំនៅតែមិនទុកចិត្តផងគ្រាន់តែគេធ្វើឲ្យហើយខ្ញុំយកមកសម្អាតថែមខ្លួនឯងទៀតច្បាច់អំបិលនិយាយទៅយកអាចដែរយកអីច្បូលតន់តែ smooth ហ្មងនិយាយមែនណាពេលទិញអន្ទង់គេយកមកធ្វើម្ហូបលើកណាបារម្ភភ័យខ្លាចតាប៉ះអាន្ទង់ផុយផុយឆាទៅបាច់វល់ហ្នឹងខកចិត្តហ្មងអាន្ទង់ហ្នឹងខ្ញុំអត់ដឹងថាគេហៅអន្ទង់អីគេទេប៉ុន្តែខ្ញុំធ្លាប់ទិញចំទិញយកមកឆាហ្មងគ្រាន់តែដាក់ឆាភ្លាមកូច្បល់កូច្បល់ឡើងបែកសាច់អស់ហ្មងណាមួយពេលខ្ញុំទិញក៏ខ្ញុំអត់ចេះមើលអន្ទង់ដែរអត់ដឹងថាមួយណាដែលអន្ទង់ផុយហ្នឹងអាមួយណាដែលអន្ទង់សាច់ស្វិតទេបើត្រីអណ្ដែងចេះមើលចេះមើលដឹងថាត្រីអណ្ដែងណាត្រីអណ្ដែងសាច់ទុនអាណាត្រីអណ្ដែងសាច់រឹងប៉ុន្តែបើឲ្យមើលអន្ទង់គឺអត់ចេះមើលសូន្យហ្មងអន្ទង់ទិញឡើង1គីឡូនៅតែពីរអ្នកប្តីប្រពន្ធទេប៉ុន្តែទិញអីលោបកាពិតយកតែឲ្យម៉ាក់ក្មេកពាក់កណ្ដាលខ្លួនឯងទុកតែពាក់កណ្ដាលទេអន្ទង់នេះអត់សូវធំហ្មងទេមកល្មមញ៉ាំទេបើធំធំពេកក៏ខ្ញុំមកញើតញ៉ាំតែអត់ហ៊ានញ៉ាំទេទិញអន្ទង់ក៏ខ្ញុំរើសមើលខ្លួនឯងទៀតតែធំពេកគឺខ្ញុំអត់ទិញហ្មងអន្ទង់ដែលខ្ញុំទិញថ្ងៃហ្នឹង1គីឡូបាន8ក្បាលវាល្មមញ៉ាំវាអត់ធំពេកហើយក៏អត់តូចពេកដែរនិយាយថាអន្ទង់ហ្នឹងនៅសល់តែ4ក្បាលខ្លួនឯងហ្នឹងស្លបានឡើង2ដងកាពិតទៅកាលពីល្ងាចប្តីខ្ញុំគាត់ឆាព្រៃម្ដងហើយប៉ុន្តែខ្ញុំអត់បានថតធ្វើវីដេអូទេបងប្អូននៅឃើញថាគាត់ធ្វើរៀងតិចដែរឡគាត់ដកធ្វើតែមួយទេដល់ពេលព្រឹកឡើងបានខ្ញុំចាប់ផ្ដើមធ្វើទៀតនៅសល់3ក្បាលហ្នឹងគឺឆាគ្រឿងប្រហើយព្រោះដោយសារតែខ្ញុំខ្ជិលថតឲ្យតែពេលដែលគាត់ចូលចក្រានធ្វើម្ហូបខ្ញុំនេះអ្នកតាមថតរត់ឡើងរត់ចុះឡើងវីក្បងហ្មងម្ល៉េះហើយខ្ញុំចាំថតស្នាដៃរបស់ខ្ញុំវិញនិយាយពីថាឆានតុងរបស់ខ្ញុំនេះបានឆ្អិនហើយបងប្អូនហើយតំណងខ្លាំងមែនតើខ្ញុំអត់មានដាក់បន្លែអីទេតែពីអ្នកប្តីប្រពន្ធណាប៉ណ្ណឹងញ៉ាំវាស់ល្ងាចញ៉ាំព្រឹកហើយញ៉ាំល្ងាចទៀតដោយសារតែច្រើនដែរឡមុខម្ហូបចេះចេះបើសិនជាអ្នកណាចេះញ៉ាំអាជាជាវិញគ្រាន់តែឃើញដឹងតែស្រក់ទឹកមាត់ហ្មងគ្រាន់តែអង្គុយញ៉ាំបាយពីអ្នកប្តីប្រពន្ធណាក៏នឹកឃើញដែរកាពិតខ្លួនឯងអត់ចេះអីសោះហ្មងពេលញ៉ាំបាយក៏នឹកឃើញថាបើសិនជាបានមកពងពីរពងគេអ្នកចេះមិនដឹងថាជាតិប៉ុណ្ណាទេថ្ងៃហ្នឹងបាយមួយឆ្នាំងពីអ្នកប្តីប្រពន្ធណាឡើងដាច់បាត់ហ្មងបានម្ហូបឆ្ងាញ់អញ្ចឹងដឹងតែញ៉ាំបាយច្រើនហើយប៉ុន្តែសម្រាប់ខ្ញុំវិញគឺខ្ញុំអត់ភ័យរឿងឡើងក្បាលពោះទេដោយសារតែខ្ញុំប្រើប្រាស់ Cool Slim Gel ជាប្រចាំថ្ងៃរបស់ខ្ញុំមួយថ្ងៃខ្ញុំលាបពីរដងបងប្អូនហើយនិយាយពីថាក្បាលពោះអត់មានសោះហ្មងជាពិសេសពេលយប់ឡើងមុនពេលចូលគេងលាបហើយម៉ាសាលាបហើយម៉ាសាត្រឹមតែ2នាទីងើបព្រឹកឡើងក្បាលពោះរៀបថេងហ្មងបើអ្នកមានពេលហាត់ប្រាណវិញឲ្យ10លើ10ហ្មងដឹងតែស្រកលឿនសាហាវហើយកុំភ័យថាពេលលាបជែលនេះហើយពេលដែលហាត់ប្រាណពេលបែកញើសទៅមានក្តៅក្រហល់ក្រហាយធ្វើឲ្យពិបាកក្នុងការនៅអីអត់ទេបងប្អូនហើយនៅក្នុងនឹងគឺមានជាតិតិចប្រហើប្រហើដូចយើងលាបប្រេងកាឡាចឹងដោយសារតែគ្រឿងផ្សំរបស់គេផ្សំចេញពីធម្មជាតិសំខាន់ណាប្រើឲ្យស្រួលខ្លួនហើយបានរាងស្អាតទៀតប្រើបានគ្រប់តំបន់ដែលបងប្អូនចង់ស្រកខ្លាញ់។